រិះស៊ូបងជាងបាទឡាននឹងខូចទេបងឡានហ្នឹងវាខូចដៃលេខបងវាដាក់លេខចូលបាទអាហ្នឹងមានកតាយខ្លះដែលអាចធ្វើឲ្យខូចដៃលេខហ្នឹងបងតែយំទៅឡានវាចាស់រ៉ែ014អញ្ចឹងវាយើងប្រើអាសាប្រើដៃលេខយើងចុចទាញអញ្ចឹងណាតែទឹកកង្កាក់ហ្នឹងបាទដែរពងមើលវាតិចបាទអរគុណ